ơi lịch ơi ពាក់ព័ន្ធទៅនឹងគោរន្ទះបងប្អូនមិញផ្លេកបតូលគោរពលាន់បាទអញ្ចឹងភញ្ញៈទាំងអ្នកថតអ្នកអត្ថាធិប្បាយតួយ៉ាងដូចថ្ងៃនេះអញ្ចឹងថ្ងៃទី9ក្រសួងធនធានទឹកនិងអតុនិយមលោកបានចេញសេចក្តីប្រកាសបន្តទៀតណាតែចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែឧសភាឆ្នាំ2024នេះទាំងតំបន់កងរៀបទាំងតំបន់វាលទំនាបទាំងតំបន់សមុទ្រគឺមានភ្លៀងធ្លាក់មានខ្យល់កន្ត្រាក់មានគោមានរន្ទះទៀតហើយគ្រប់ជំនិតសួរប្រិមត្តជាទីគោរពនិងជាទីមេត្រីគណៈនេះខ្ញុំកេរីកំពុងតែទទួលឆាត់នៅក្រោមដំណក់ទឹកភ្លៀងដើម្បីបង្ហាញជូនទៅដល់បងប្អូនរបស់យើងទាំងអស់គ្នាថាមេឃកំពុងតែបង្អល់ភ្លៀងមកខ្លាំងមែនទែនតែម្ដងហើយមានទាំងគោរន្ទះបន្ថែមទៀតប៉ុន្តែយើងដាច់ចិត្តជំនះដើម្បីធ្វើវីដេអូបង្ហាញជូនទៅដល់បងប្អូនរបស់យើងបន្តិចបន្ថយបន្ថានដែរហ្នឹងប្រិមត្តណាថ្ងៃនេះគឺជាថ្ងៃទី9ខែឧសភាឆ្នាំ2024ខ្ញុំកំពុងតែមានវត្តមាននៅក្នុងស្រុកកំពង់សិលាខេត្តព្រះសីហនុវេលាម៉ោង 7:11 ថ្ងៃនេះគឺមេឃបង្អើបភ្លៀងមកខ្លាំងមែនទែនតែម្ដងជោគជាំដីហ៎បងប្អូនអញ្ចឹងដូចដែលធ្លាប់បានជម្រាបជូនអញ្ចឹងប្រកបណាស់លែងឮបងប្អូនរបស់យើងរអ៊ូរទាំរឿងក្តៅទៀតហើយតែប្រកបជាឮបងប្អូនរបស់យើងរអ៊ូរទាំខុសក្នុងបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងបញ្ហាខ្យល់កន្ត្រាក់ពាក់ព័ន្ធទៅនឹងបញ្ហាភ្លៀងជោគជាំប្រវាក់ទៅនេះប្រវាក់ទៅនោះហើយជាដើមឡើងឡាក់ពាក់ព័ន្ធទៅនឹងបញ្ហាភ្លៀងខ្លាំងពេកលិចផ្ទះរបស់បងប្អូនរបស់យើងអើយលិចអើយពាក់ព័ន្ធទៅនឹងគោរន្ទះបងប្អូនមិញផ្លេកបតូលគោពលាន់បាទអញ្ចឹងភញ្ញៈទាំងអ្នកថតអត្ថាធិប្បាយបាទអញ្ចឹងបងប្អូនយើងប្រកាសទីរអ៊ូរតមឹងហ្នឹងវិញហើយហើយកំពុងតែប្រយុទ្ធបារម្ភពីបញ្ហាហ្នឹងដូចគ្នាអញ្ចឹងបានថាវាពិបាកដែរបងប្អូនពេលរដូវក្តៅក្តៅខ្លាំងពេកបងប្អូនពិបាកទ្រាំអូយដល់ពេលរដូវភ្លៀងភ្លៀងជោកជន់បងប្អូនពិបាកធ្វើដំណើរទៅនេះទៅនោះបងប្អូនខ្លាចគោរន្ទះបងប្អូនខ្លាចខ្យល់កន្ត្រាក់បងប្អូនបារម្ភរឿងទឹកលិចផ្លូវបារម្ភរឿងទឹកលិចហូរហៀរចូលផ្ទះសម្បែងរបស់បងប្អូនរបស់យើងអញ្ចឹងអានេះវាជាអ្វីដែលយើងត្រូវតែជួបប្រទះនៅក្នុងបរិបទសង្គមបច្ចុប្បន្នរដូវក្តៅក្តៅពេករដូវភ្លៀងបារម្ភរឿងមេឃភ្លៀងប្រពេចប្របាច់ទឹកជន់ជោហូរចូលផ្ទះលិចផ្លូវជាដើមឡង់ឡាក់បារម្ភរឿងគោរន្ទះផ្លេកបន្ទោលឆុងឆាំងបារម្ភរឿងខ្យល់កន្ត្រាក់ប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិផ្ទះសម្បែងរបស់បងប្អូនយើងអាហ្នឹងគឺជាអ្វីដែលយើងត្រូវតែសម្របខ្លួនដូចគ្នាដែរហើយទាំងបងប្អូនទាំងខ្ញុំក៏បារម្ភដូចតែគ្នាអញ្ចឹងឯងប៉ុន្តែបើទោះបីថាយើងបារម្ភកម្រិតណាក៏ដោយយើងមិនអាចជៀសផុតទេវាត្រូវតែជួបអាបញ្ហាទាំងអស់ហ្នឹងហើយយើងត្រូវតែបង្កើននូវការប្រុងប្រយ័ត្នទាំងអស់គ្នាជាបន្តបន្ទាប់តួយ៉ាងដូចថ្ងៃនេះអញ្ចឹងថ្ងៃទី9ក្រសួងធនធានទឹកនិងអតុនិយមលោកបានចេញសេចក្តីប្រកាសបន្តទៀតណាតែចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែឧសភាឆ្នាំ2024នេះទាំងតំបន់កងរៀបទាំងតំបន់វាលទំនាបទាំងតំបន់សមុទ្រគឺមានភ្លៀងធ្លាក់មានខ្យល់កន្ត្រាក់មានគោមានរន្ទះទៀតហើយអញ្ចឹងបងប្អូនត្រូវតែបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ខ្លាំងមែនទែនតែម្ដងហើយភ្លៀងគោរន្ទះឯនេះគឺមិនមែនពាសពេញទាំងអស់ទេតំបន់ខ្លះក៏មានទៅតំបន់ខ្លះក៏អត់ទៅតំបន់ខ្លះក៏តិចទៅតំបន់ខ្លះក៏ច្រើនទៅអាហ្នឹងទៅតាមស្ថានភាពតំបន់នីមួយៗនឹងឯងតែម្ដងបងប្អូនអញ្ចឹងតាមរយៈវីដេអូនេះបងប្អូនជួយប្រាប់ផងតើតំបន់ដែលបងប្អូនរបស់យើងកំពុងតែរស់នៅមានភ្លៀងធ្លាក់ដែរឬអត់ទេ
ហើយស្ថានភាពភ្លៀងធ្លាក់ហ្នឹងកម្រិតណាដែរហើយមានខ្យល់កន្ត្រាក់មានគោមានរន្ទះផ្លេចបន្ទោលឆោងឆាងអីដែរឬអត់ទេហើយទឹកបាននឹងកំពុងលិចលង់ផ្លូវលិចលង់ផ្ទះសម្បែងរបស់បងប្អូនយើងកម្រិតណាដែរជួយខមមិនប្រាប់ផងដើម្បីយើងបានដឹងបានចែករំលែកទៅវិញទៅមកទាំងអស់គ្នាហើយជាសារផ្ដាំផ្ញើឲ្យបងប្អូនបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាជាបន្តបន្ទាប់ណាអរគុណ។